ិមិត្តជាទីមេត្រីប្រទេសឃើញបំណៃចម្លាក់ក្បាលនាគក្នុងរចនាបថបាយ័នកប់ក្នុងដីចំនួន1ថ្មីថ្មីនេះមានការប្រទះឃើញដោយចៃដន្យនៅក្បាលនាគចំនួន1ធ្វើពីថ្មភក់ស្ថិតក្នុងរចនាបថបាយ័ននៅពេលដែលដើមស្រឡៅធំមួយដើមបានដួលរលំបណ្ដាលឲ្យបំណែកក្បាលនាគដែលកប់ក្នុងដីជាយូរឆ្នាំមកហើយនោះត្រូវបានផុសឡើងតាមឫសឈើនៅក្នុងបរិវេណវត្តទេប្រណមអតីតរាជធានីអង្គរធំលោកឈូកសុមាឡាប្រធានក្រុមចុះបញ្ជីវត្ថុសិល្បៈនាយកដ្ឋានអភិរក្សប្រាសាទនិងវត្ថុបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាបំណែកក្បាលនាគនេះបានកប់ក្នុងដីជម្រៅប្រមាណកន្លះម៉ែត្រហើយជាក់ស្ដែងដើមស្រឡៅដែលដុះពីលើមិនមានឫសកែវធំធំតើពេលភ្លៀងជោកជាំដីជ្រាយធ្វើឲ្យដួលរលំនិងផុសក្បាលនាគដែលឫសឈើដុះចាក់ស្រេះមកជាមួយតែម្ដងលោកសុមាឡាបន្តថាបំណែកក្បាលនាគនេះមានត្រឹមតែកនាគមកក្បាលខាងលើដែលមានបណ្ដោយ 1.2 ម៉ែត្រនិងទទឹង1ម៉ែត្រនិងកម្រាស់ 0.3 ម៉ែត្របំណែកសត្វក្រុតជិះលើក្បាលនាគស្ថានភាពមុខនាគខាងមុខមានការខូចខាតច្រើនដោយអន្លើហើយដោយបាក់បែកមុខនាគនិងជុំវិញសងខាងរីឯសត្វក្រុតវិញត្រូវបានបាក់ច្រមុះនិងបាក់ដៃម្ខាងនៅខាងលើរួមទាំងផ្នែកខ្លះនៃក្បាលលោកឈូកសុមាឡាសន្និដ្ឋានថាបំណែកក្បាលនាគនេះអាចយកចេញពីប្រាសាទបាយ័នតែមិនដឹងថាយកមកទីនេះក្នុងគោលបំណងអ្វីនិងពេលណានោះទេបន្ថែមទៀតថារូបចម្លាក់បែបនេះច្រើនឃើញនៅរចនាបថបាយ័នក្នុងរាជព្រះបាទជ័យវរ្ម័នទី7ទ្រង់បានយកនាគនិងគ្រុឌដែលជាសត្រូវនឹងគ្នាមកបញ្ចូលក្នុងសិល្បៈតែមួយអាចជាព្រះអង្គចង់បង្ហាញពីទស្សនៈបង្រួបបង្រួមសាសនារវាងព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាទៅព្រះអង្គឲ្យស្ថាបត្យករបញ្ចូលនាគនិងគ្រុឌនៅជាមួយគ្នាហើយដាក់បង្ហាញលើសំណង់នានារបស់ទ្រង់ដើម្បីថែរក្សាសវត្ថិភាពនៅបំណែកក្បាលនាគនេះទើបអាជ្ញាធរជាតិអប្សរាសហការជាមួយនគរបាលការពារបេតិកភណ្ឌព្រមទាំងភ្នាក់ងារទេសចរធ្វើកំណត់ហេតុប្រគល់ទទួលបំណែកចម្លាក់ខាងលើយកទៅរក្សាទុកនៅសារមន្ទីរព្រះនរោត្តមសីហនុអង្គរដើម្បីចុះបញ្ជីទុកជាឯកសារលាងសម្អាតរក្សាទុកតាមបច្ចេកទេសនិងស្វែងរកទិន្នន័យផ្សេងទៀតតាក់ទងនឹងបំណែកក្បាលនាគនេះងាយស្រួលយកទៅដាក់តាំងទីដើមវិញបើមានការជួសជុលនៅទីតាំងដែលបានបាត់បង់នោះ